និយាយអំពីការលក្ខតញ្ញូតែនឹងដល់ខែមន្សន្តរដូវខែជុំចូលឆ្នាំកឋិនអីចឹងទៅបានអញ្ជើញមកជូនមេតាបិតាធ្វើសេចក្តីល្អព្រោះកតញ្ញូនឹងលោកបែងចែកមាន3សន្តានអញ្ចឹងឯងញោមមួយនិច្ចកតញ្ញូ2កាលកតញ្ញូ3ប្រកាសនៈកតញ្ញូនិច្ចកតញ្ញូនឹងរាល់ថ្ងៃតើព្រឹកជូនបាយល្ងាចជូនបាយថ្ងៃយប់ជូនបាយអីចឹងទៅនៅជាមួយមេតាបិតាជាប្រក្រតីបំរើគាត់នេះកតញ្ញូមិនធឺទៅកតញ្ញូមួយទៀតហៅតកាលកតញ្ញូអានឹងដល់មានកាលញោមតើភ្ជុំអីចឹងទៅចេះចាំគេទៅចាំភ្ជុំគេមកហើយតើភ្ជុំគេអត់មកចាំមើលចូលឆ្នាំមកគេមកហើយទៅចូលឆ្នាំឃើញចាំមើលភ្ជុំមកគេមកហើយតែបើអញ្ចឹងទៅបើមិនឃើញមកចាំមើលចូលឆ្នាំចិនទៅគេមកកងស្រីបាឆាយគេមកបានម្ដងម្ដងអញ្ចឹងទៅកាលកតញ្ញូនេះប្រកាសនៈកតញ្ញូដឹងគុណនេះលើកប្រកាសដូចពលីឱកាសនឹងអញ្ចឹងដឹងគុណនេះប្រកាសប្រកាសនេះមិនចំពោះតែញាតិញោមទេព្រោះប្រកាសដល់អាត្មាភាពហើយសម្ដែងចាក់ផ្សាយតាមវិទ្យុនិងបង្ហោះតាមអ៊ីនធឺណិតទៅគេដឹងគ្រប់គ្នាថាញោមញាតិធ្វើពិធីបន់ជូនមាតាបិតាអញ្ចឹងកតញ្ញូវាមាន3សន្តានប៉ុន្តែចង់សួរញោមញោមអើយអើយញាតិញោមចង់សួរញោមទាំងអស់កតញ្ញូទាំង3នេះតើបើញោមស្រឡាញ់បំផុតជាងគេស្រឡាញ់កតញ្ញូមួយណាណារាប់ហើយរាប់ហើយខាងដើមបើស្រឡាញ់បំផុតជាងគេណាញោមតើស្រឡាញ់កតញ្ញូមួយណាមួយនិច្ចៈមួយកាលៈមួយប្រកាសនៈស្រឡាញ់មុនគេអញ្ចឹងណាញោមតើញោមស្រួយស្រឡាញ់មុនគេចេះញោមស្រឿនយ៉ាងម៉េចទៅមុនគេដែរបើញោមញោមអញ្ជើញមកទាំងអស់ហ្នឹងមិនទៅមើលមុនគេដែរអញ្ចឹងអាត្មាយកក្រោយគេហ៎ចុះបើត្រូវហើយញោមញាតិទាំងអស់គ្នាហ្នឹងចង់បានទី1នេះបើញោមវិញបើអាត្មាក៏ចង់បានទី1ដែរព្រោះទី1នេះនិច្ចកតញ្ញូនេះត្រូវការធ្វើរាល់ថ្ងៃធ្វើជានិច្ចព្រោះកាលដែលយើងចិញ្ចឹមកូនមិនមែនចិញ្ចឹមតែខែភ្ជុំឲ្យចូលឆ្នាំទេហើយញោមចិញ្ចឹមកូនខែភ្ជុំចូលឆ្នាំដែរហើយយំណាយយំមកចាំចូលឆ្នាំចាំឲ្យបាវដោះយំណាយយំមកចាំភ្ជុំចាំឲ្យបបោទាលុយណាទាចាំភ្ជុំចាំឲ្យលុយអញ្ចឹងដែរញោមឯងណោអ្នកខាងក្រុមផ្ទះហ៎មិនចេះមើលមុខដូចជូជូអញ្ចឹងដែរញោមឯងអត់ទេបើគឺចិញ្ចឹមកូននឹងជានិច្ចជាកាលព្រឹកឈឺទៅពេទ្យទាំងព្រឹកថ្ងៃត្រង់ឈឺទៅពេទ្យថ្ងៃត្រង់កដាលយប់ឈឺទៅពេទ្យកដាលយប់កូនយំថ្មណាមានរបស់លួងថ្មនោះអានឹងហៅថានិច្ចៈតានិច្ចៈនឹងគឺកូនប្រុសស្រីត្រូវចង់បានអានិច្ចៈកតញ្ញូនឹងវិញសងមេតាបិតាសងលោកអ្នកមានគុណវិញត្រង់ថាជាកិច្ចជានិច្ចកាល
ព្រោះយើងនៅស្រុកខ្មែរមិនមែននៅស្រុកអឺរ៉ុបឬមិនមែននៅស្រុកអាមេរិកអីទេបើស្រុកអាមេរិកកាលថ្មទៅថ្មទៅលេងមណ្ឌលចាស់ជរាដែលញាតញោមគាត់ជូនទៅលេងយាយយីចាស់ចាស់ខ្មែរយើងណាញោមគេមានមណ្ឌលរបស់គេមួយអាគារគេ 3-4 ជាន់បើនឹងសម្រាប់តអ្នកចាស់គេហៅតអ្នកស៊ីប្រាក់ខែរបស់រដ្ឋអត្រេតញោមអញ្ចឹងបើអ្នកណានៅរៀងកម្លាំងខ្លាំងជាងគេទៅឲ្យទៅនៅអាជាន់លើបំផុតតើជីចដើយន្តទៅឡើងជាន់លើហើយអ្នកណាចាស់ជាងគេមែនទែនដើរលែងចង់រួចនៅអាគារក្រោមបំផុតតែវាស្រួលស្រួលត្រង់ថានៅជុំវិញខ្លួនមានប្រដាប់ចុចទាំងអស់បើថាឈឺមិនស្រួលខ្លួនចុចទៅពេទ្យមកដល់ដឹងដល់ពេទ្យចុចអានេះទៅវាមានអាកអីរុញឲ្យចេះចុះចូលបន្ទប់ទឹកមើលដល់ដូចប្របាក់យ៉ាងណេះយ៉ាងណាចុចទៅគេដឹងតែវាស្រួលមែនប៉ុន្តែវាប្របាក់ចិត្តថ្មសួរលោកយាយម្នាក់នៅទីក្រុងឡុងបិចរដ្ឋកាលីហ្វ័រញ៉ាញាតញោមគាត់ថាវាស្រួលស្រួលជាងនៅស្រុកខ្មែរតែចិត្តអត់ស្រួលដូចនៅស្រុកខ្មែរទេកូនគាត់មួយនៅវ៉ាស៊ីនតោនឌីស៊ីកូនគាត់មួយទៀតនៅឯអូរីហ្គែនកូនគាត់មួយទៀតនៅឯញូវយ៉កឯនោះគាត់ថាមួយឆ្នាំតើអត់ឃើញមុខកូនម្ដងផងនេះញោមញោមអើយអើយអ្នកកំពុងស្វាយលើអូតើចំភូមិបានកណាស្រួលស្រួលរូបរាងកាយងាយស្រួលមែនប៉ុន្តែចិត្តអត់ស្រួលអានឹងបើយើងកើតនៅអាកៀងត្មងវាស្រួលតែយើងធ្លាប់កើតនៅខ្មែរធ្លាប់រស់នៅខ្មែរចង់ឈឺឲ្យមានកូននៅចុងជើងចង់ឈឺឲ្យមានកូននៅក្បាលត្នេកចង់ឈឺឲ្យមានកូនវានៅគក់យើងស្បែកយើងចង់ឈឺឲ្យមានកូនវាបបោយើងទោះបីអត់អីសោះឃើញមុខកូនដូចជារៀនធូរមកកម្រិតមែនទេញាតិយកចង់បើឈឺស្ដាយចង់ងាប់មើលទៅឃើញតែប៉ែតអត់ឃើញកូនឈឺចង់ងាប់មើលទៅឃើញតែគេដតីមិនឃើញកូនអានឹងដូចជាមិនសូវសុខទេញោមមែនទេនេះថ្មចេះទីទៅក្នុងនាមថ្មអត់មានកូនថ្មចេះទីចោលហ្នឹងបើចិត្តញោមដឹងយ៉ាងម៉េចទេញោមឈឺម្ដងនឹកឃើញកូនទេញោមហ៎នឹកដែរតែសើផ្ដាំគេទេប្រាប់អាបងផងអូនអើយម៉ែដឹងរស់អត់ទេប្រាប់អស់នឹកអស់ចឹងបានតែពេលខ្លះវាស្រួលតែកាយចិត្តអត់ស្រួលចឹងត្រូវការកូននឹងជាសំខាន់បំផុតព្រោះកូនគឺជាបណ្ដូលចិត្តរបស់ម្ដាយឪពុករីឯម្ដាយឪពុកជាព្រះដ៏ស័ក្តិសិទ្ធិសម្រាប់កូនប្រុសកូនស្រីគោរពបដិបត្តិស្មាលើកឡើងមកត្រង់ចំណុចត្រង់នេះចង់សម្ដែងក្នុងប្រវត្តិឧបាសិកាបន្តបន្តិចដើម្បីបានជាប្រយោជន៍ជាបុណ្យកុសលសម្រាប់ញោមញាតិអ្នកស្ដាប់ព្រោះពីយុគមិញហ្នឹងសម្ដែងនៅខាងស្រុកព្រៃឈរខេត្តកំពង់ចាមក្នុងប្រវត្តិរបស់រឿងរ៉ាវឧបាសិកាវិសាខាញោមប៉ិនទេសអត់ចប់ប្រាប់គេតែស្លេះសិនចាំមកបន្តនៅកោះធំញោមអើចឹងទៅឥឡូវនេះមកបន្តបន្តិចទៅហើយអាចរកកន្លែងចប់ក្នុងប្រវត្តិរបស់លោកយាយឧបាសិកាវិសាខាជាឧបាសិកាទី2
ព្រោះបើយើងនិយាយឧបាសិកាមាន31រូបតាមដំណើរសាច់រឿងហ្នឹងឧបាសិកា31រូបដែលទទួលការសរសើរលើកតម្កើងអំពីព្រះសម្មាសម្ពុទ្ធហើយឧបាសិកាវិសាខានេះគាត់ជាឧបាសិកាទី2ឧបាសិកាទី1គឺឧបាសិកាសុជាតាដែលជាបឋមមឧបាសិកាដែលដល់នៅសរណៈមុនគេបង្អស់ក្នុងពុទ្ធសាសនាឧបាសិកាទី2នេះគឺឧបាសិកាវិសាខាព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់តែងតាំងជាអេតតកៈកំពូលលើអស់ឧបាសិកាទាំងឡាយផ្នែកខាងឲ្យទានតើគាត់ប្រកែឲ្យទានណាញាតិញោមដែលនិយាយពីការធ្វើទានវិញយើងធ្វើមិនដូចគាត់ទេបើហើយបើនិយាយពីអ្នកកាន់ពុទ្ធសាសនាវិញនៅស្រុកណានៅប្រទេសណានៅតំបន់ណាឲ្យតែកាន់ពុទ្ធសាសនាធ្លាប់ឮឈ្មោះវិសាខាមែនទេញាតិញោមឥឡូវញាតិញោមធ្លាប់ឮឈ្មោះគាត់ទេធ្លាប់ឮតែមុខគាត់អត់ដែលឃើញទេប៉ិនធ្លាប់ឮបើធ្លាប់ឮថាឧបាសិកាវិសាខាជាបញ្ចពិតកល្យាណីស្អាត5យ៉ាងស្អាតដោយសាច់ស្អាតដោយសម្បុរស្អាតដោយថ្មិញស្អាតដោយវៃស្អាតដោយសក់នឹងស្អាតហ្នឹងបើបញ្ចពិតកល្យាណីយកមិញទៅដល់សំដែងត្រង់នាងបានពាក់កម្រងផ្កាមាសដែលមានទម្ងន់100000កហបណៈព្រោះដំណើរសាច់រឿងនឹងឧបាសិកាវិសាខានឹងត្រូវមនៅជាមួយនឹងបិតាឈ្មោះធនញ្ជ័យសិទ្ធិហើយធនញ្ជ័យនេះគាត់មានប្រពន្ធគាត់ឈ្មោះសុមនីទេវីតែលបានកូនស្រីនឹងមកគឺវិសាខានឹងហើយបើនិយាយពីសម្បត្តិជាមហាសិទ្ធិរហូតដល់ទៅប្របាទប្រសេនតិកោសលនឹងគាត់លោកទៅស្នើសុំពីទឹកដីមគធៈនៃព្រះបាទពំវិសារីព្រោះនៅដែននៃមគធៈហ្នឹងមានអ្នកសម្បោបនច្រើនដោយចោតកៈដោយមេនកៈហើយដោយធនញ្ជ័យសិទ្ធិហ្នឹងហើយនៅទឹកដីបសាវតីអត់មានសុតញោមអត់មានអ្នកសម្បោបនអញ្ចឹងប្របាទប្រសេនតិហ្នឹងគាត់លោកចង់ទៅសុំព្រះបាទពំវិសាឲ្យមានសិទ្ធិអ្នកសម្បោបនមកនៅលើទឹកដីគាត់តែមកនៅលើទឹកដីបោះលោកនៅសាវតីហ្នឹងតែសុំទៅស្នើសុំបានសិទ្ធិមួយរូបឈ្មោះធនញ្ជ័យសិទ្ធិហ្នឹងទៅបរិជាឲ្យទូលបង្គំទៅណាទូលបង្គំទៅហ្នឹងអញ្ចឹងទៅក៏មកបោះទីតាំងនៅសល់តែ7យោជន៍ទៀតដល់សាវតីទៅព្រះរាជាប្របាទប្រសេនតិលោកកសាងក្រុងមួយឈ្មោះថាក្រុងសាកេតអីជាផ្ទះរបស់លោកយាយវិសាខានៅជិតក្រុងហ្នឹងឯងតើនៅជាមួយនឹងមេតានៅជាមួយនឹងបិតាតែនិយាយអំពីមគ្គរៈសទ្ធិដែលនៅក្រុងសាវតីនេះមានកូនប្រុសមួយឈ្មោះបណ្ឌវតនៈបណ្ឌវតនៈនេះមេតាបិតាបង្ខំមកយកប្រពន្ធញោមបើមិនយកទេកូនហើយដាច់ពូជព្រោះយើងមានតំណពូជអត់ពីកូនទៅត្រូវមានកូនបន្តទៀតឯសម្បត្តិជាសិទ្ធិបើអត់មានកូនទៀតចប់ហើយដាច់ពូជហើយយកប្រពន្ធទៅកូនបណ្ឌវតនៈថាអត់ទេខ្ញុំមិនយកទេមាតាបិតាជាបង្ខំតែយកទៅនោះថាមិនយកទេ
ហីគេទៅចាស់ចាស់ខ្លាចដាច់ពូជញោមនេះអាត្មាមិនដឹងយ៉ាងម៉េចទេញោមមានប្រុសតែមួយនឹងផងបើនឹកឃើញរឿងហ្នឹងចេះនឹកឃើញខ្លួនឯងញោមតែញោមបាត់នៅបខំបើដល់បខំមែនទែនទៅប៉ុនវត្តនៈប្រាប់មាតាបិតាថាអញ្ចេះញោមឥឡូវខ្ញុំយកខ្ញុំព្រមយកប៉ុន្តែមេដាបេដាដើររនារីណាដែលស្អាត5យ៉ាងខ្ញុំយកបើអត់ស្អាត5យ៉ាងនឹងទេបានតែ4ក៏អត់យក3ក៏មិនយក2ក៏មិនយកឲ្យគ្រប់5យកស្អាតយ៉ាងម៉េចកូនស្អាតយ៉ាងម៉េចស្អាតទី1គឺស្អាតទៅដោយសាច់សាច់នឹងស្អាតគឺបើនិយាយអំពីបបោមាត់ឲ្យក្រហមដូចផ្លែបាសទុំអត់បាច់លាបអីទាំងអស់នេះញោមញោមអើយអើញាតញោមតើយើងឥឡូវដូចរមបានទេតើជំនួយគេដឹងឲ្យយើងបន្តិចហ្នឹងតើមានផលិតអាក្រែមលាបមាត់ហ្នឹងមកទៀតបាទក្រហមតើគាត់សម្បូរបន់អត់ចាំបាច់លាបទេអញ្ចឹងឲ្យរនតណាដែលមានសម្បល់សាច់ហ្នឹងគឺបើនិយាយអំពីបបោមមាត់ក្រហមដូចផ្លែបាសទុំហ្នឹងទី1ទី2បើនិយាយអំពីវីទោះបីជាប្រសូតកូនបាន10នាក់ក៏ដោយ20នាក់ក៏ដោយអវ័យនឹងដូចអ្នកប្រសូតបានតែកូនមួយណាវ័យនោះស្មើរហូតអត់មានចាស់គ្មានជ្រួយគ្មានត្រុតត្រោមគ្មានរយិរយីអីទេនឹងបើរកបានខ្ញុំយកបើរកមិនបានអត់តែខ្ចីយកទេនឹងទី2ទី3ត្រូវរនារីណាដែលមានសក់នឹងឲ្យដូចជាកតុយនៃសត្វកងោកញោមសក់នឹងស្អាតទោះបីរួញទោះបីកញិញកញលយ៉ាងម៉េចលាមកគឺស្អាតដូចកតុយកងោកអត់បាច់សិតបាច់អីទេស្អាតរហូតចឹងទៅបងនឹងបារោបានយកបារោមិនបានមិនយកទីប្រមាណនេះញោមទី3ហ៎ទី4បើនិយាយពីសម្បល់វិញបើថានៅតំបន់ណាសស្អាតឲ្យចូលទៅឃើញសដូចគេស្អាតអីបើតែចូលទៅតំបន់ណាខ្មៅខ្មៅដោយគេក៏ស្អាតនេះញោមអញ្ចឹងបានន័យថានារីម្នាក់ហ្នឹងបើសិនតែចូលទៅក្នុងចំណោមគេសាច់សស្អាតគាត់នឹងសស្អាតដាច់គេហ្មងញោមហើយបើតែទៅអាហ្វ្រិកខាងត្បូងខ្មៅព្រីគាត់នឹងខ្មៅដោយគេក៏ស្អាតឈឹងដែរវាអត់ខុសគេណាញោមតែអញ្ចឹងឲ្យមានសម្បល់ហ្នឹងក៏ស្អាតអើវាល្អអើវាសអើវាល្មមទៅតាមសម័យកាលទីប្រមាណហ្នឹងមិនញោមទី4ណាទៅស្បែកសាច់សម្បល់សក់ស្អីទៀតមិញសក់ហើយស្អីសក់ហើយសម្បល់នៅអីមួយទៀតយកនៅថ្មិញនឹងឆ្អឹងលម្អឆ្អឹងនេះខ្ញុំជួយឲ្យប្រយងចឹងមកជាមានអារម្មណ៍ទេតើលម្អឆ្អឹងហ្នឹងគឺលម្អថ្មិញថ្មិញនឹងមើលថ្មិញបើថ្មិញណារៀងចំពើអត់ដុះត្រង់ជួរនឹងអត់យកទេអើមកត្រង់អើមកស្និតបីដូចនៃស្រទាប់នៃក្តាប់ជែកដែលទៅប្រជែងមកចឹងយកទៅស្អាតចឹងយើងឥឡូវអត់ទេអាត្រង់ត្រង់អត់យកទេបើថាវាត្រង់ទៅពុតវាឲ្យចំពើញោមហើយបើដុះត្រង់នឹងអត់ស្អាតទេទៅដាក់អាស្អីនោះទៀតអាស្អីទេអាភ្លឺភ្លេចភ្លេចស្ញែងមកនោះចាំងព្រាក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 អានឹងគេហៅស្អីញោមពេជ្រណោគេហៅពេជ្របើអានឹងកុំសើចពេលភ្នែកតូនលុយញោមប្រយ័ត្នវាឆក់គ្នាវាចាំងគ្នាតើ
ចឹងបើសិនជាថ្មិញដែលស្អាតចឹងគឺខ្ញុំយកថាបើដោះមិនត្រង់ជួរអាមុខអាក្រោយមិនត្រង់ទេអត់យកទេចឹងប្រាប់មាតាបិតាអញ្ចឹងញោមអើយដេកមិនទេញោមនៅក្តៅធ្វើមិនទេកម្មញោមអើយបើធ្វើមុខបាច់ធ្វើមុខជួរទេយើងបន់តិចចាប់ឆ្នោតចំមកកន្លែងក្តៅណាញោមហើយដល់តែគេសម្បូរបន់គេមិននៅចំមកកន្លែងម្លប់ព្រោះអាត្មាក៏វាក្តៅតិចតិចដែរធ្វើម៉េចយើងបន់តិចដែរណាញោមព្រោះអញ្ចឹងជាត្រមណាញោមណាញោមក៏មុខជួមុខអីយើងជាត្រមចាំថ្ងៃក្រោយយើងបានម្លប់ហើយឲ្យអ្នកម្លប់ទៅក្រៅវិញចុះព្រោះប្រាប់មាតាបិតាថាអញ្ចឹងមាតាបិតានោះឮអញ្ចឹងតើហៅព្រាមបាន108នាក់ញោមមកគេរៈសទ្ធីណាតើហៅព្រាម108នាក់ឲ្យមកមើលលក្ខណៈទាំង5ដែលកូនចង់បានហ្នឹងតើស្រីនៅលើโลกនេះមានអីអត់ហៅមកមើលចុះមើលឡើងថាមានលោកសទ្ធីមានអើបើមានຕົកព្រាម8នាក់ជួយដើររនាងណាដែលស្អាតអញ្ចឹងគាត់ធ្វើកម្រងផ្កាមួយដែលមានតម្លៃ100,000កហបណៈធ្វើពីមាសញោមហើយប្រាប់ព្រាម8នាក់ហ្នឹងឲ្យតែឃើញនារីណាមានលក្ខណៈទាំង5យ៉ាងនេះយកកម្រងការដែលធ្វើពីមាសតម្លៃ100,000កហបណៈនេះពាក់លើកនារីនោះចោះហើយនឹងយកនារីហ្នឹងធ្វើជាកូនប្រសាររបស់យើងឲ្យបានណានារកបានណានាស្វែងរកឃើញអ្នកនោះនឹងបានសុគន្ធពេលដែលធ្វើនេះបានម្ដងក្រោយពេលដែលបានជោគជ័យយើងនឹងឲ្យសុគន្ធម្ដងទៀតជាទីគាប់ចិត្តនេះដើរស្វែងរក5-8អ្នកនឹងដើរស្វែងរកគ្រប់កន្លែងញាតិញោមដឹងបានមកដល់កោះធំមកទេកាលនោះបើមកដល់កោះធំបែបបានជាប់យាយខ្លះដឹងឯងកម្រងផ្កាហ្នឹងញោមតើរកមកសាវត្ថីរកមិនឃើញញោមអស់ពីក្រុងសាវត្ថីចូលទៅក្រុងតូចមួយហៅតែក្រុងសាកេតក្រុងសាកេតហ្នឹងនៅតែ7យោជន៍ទេហើយមួយយោជន៍តែ16គីឡូទេអញ្ចឹងត្រូវបោះដោយរត់ទៅ8នាក់នៃព្រាមចាស់ហ្នឹងស្វែងរកទៅដល់នោះក្រុងសាកេតគេធ្វើពិធីបន់ចូលឆ្នាំថ្មីញាតិញោមចូលឆ្នាំថ្មីអញ្ចឹងស្រីនៅក្រុងសាកេតហ្នឹងត្រូវកូនរបស់អ្នកមានក៏ដោយកូនរបស់អ្នកក្រក៏ដោយកូនរបស់អ្នកមិនក្រមិនមានល្មមក៏ដោយកូនរបស់អ្នកកណុំពីអីក៏ដោយត្រូវមកលេងពិធីមហោស្រពហើយស្រីស្រុកហ្នឹងចេះញោមស្រីនៅស្រុកសាកេតហ្នឹងណាញោមបើមិនមានបុណ្យទានអីទេដើរទៅដាក់ស្បៃពីមុខទេពាក់ស្បៃហ្នឹងយើងមើលមុខអត់ឃើញតែហ្នឹងស្អាតឬមិនស្អាតពេលខ្លះទៅមើលដូចស្អាតស្រាប់បបកស្បៃមកចំមុខកពិតអស់លីងក៏មានពេលខ្លះមើលទៅដូចតំណងស្អាតបកស្បៃមកទៅជាផ្នែកសិលាវក៏មានអញ្ចឹងអ្នកក្រុងសាកេតតំឡប់របស់ស្រីគឺគេពាក់ស្បៃពីមុខអត់ងាយបានឃើញមុខចំមែនតែបើមានបុណ្យមហោស្រពដូចបុណ្យចូលឆ្នាំនឹងអញ្ចឹងបុណ្យចូលឆ្នាំរបស់ក្រុងសាកេតគឺគេឲ្យស្រីទាំងអស់ត្រូវប្របីនេះមកគេត្រូវបកស្បៃដើរលេងពិធីមហោស្រពមើលមុខគ្នាច្បាស់ទៅច្បាស់មកញោម
ចឹងបានដៃព្រៀមទាំង8អ្នកយើងបានឱកាសហើយសាគេតងីចូលមករនារីនារីណាផ្ដាស់ផ្ដាស់បានទេព្រោះយើងមិនងាយឃើញមុខឥឡូវនេះបានមកហើយយើងបានដើរមើលតើនរណាមានលក្ខណៈគ្រប់5បើបានតែ3មិនខ្ចីយកបើបានតែ2ក៏មិនខ្ចីយកតើបាន5បានយកស្រាប់តែមកដល់ក្រុងសាគេតកាលនោះលោកយាយវិសាខាគាត់អាយុបានត្រឹម16ឆ្នាំយល់បញ្ហាអីអាត្មាហៅគាត់ថាលោកយាយព្រោះបើគិតតាំងពីនោះមកដល់ឥឡូវគាត់អាយុជាង2000ឆ្នាំហើយល្មមយាយហ្នឹងមែនទេញោមណាញោមណាល្មមយាយហ្នឹងមិនមែនល្មមយាយមិនដឹងយាយអីនេះតោកយាយលាយាយឡាប់យាយលុះអីហើយតើអញ្ចឹងគាត់កាលនោះអាយុបានតែ16ឆ្នាំតែ16ឆ្នាំបានសោតាតាំងនៅឯផត្តយនគរឯនោះផត្តយនគរគាត់អាយុបាន7ឆ្នាំបានសោតាហើយថ្វាយខ្លួនជាឧបាសិកាញោមមកដល់16ឆ្នាំគាត់មានគ្នាគាត់ស្រីនឹង500នាក់នៅជាមួយគ្នាតាំងពីតូចមកហើយ500នាក់ហ្នឹងបើនិយាយពីស្អាតគ្មានណាលើសណាទេស្អាតទាំងអស់ប៉ិនបើលោកយាយវិសាខាស្អាតដាច់គេណាញោមល្អ5យ៉ាងហ្នឹងស្រាប់ទៅទៅក្នុងពិធីមហោស្រពនៃការឆ្លងឆ្នាំរបស់ក្រុងសាគេតទៅនាងទាំងឡាយ500នាក់សិតតអ្នកតតៃសិតស្អាងរាងកាយធម្មតាទេជាតិជាស្ត្រីត្រូវមានប្រដាប់អលង្ការតែងខ្លួនក្នុងពិធីបុណ្យបើមិនពង្អួតខ្លួនឯងក៏ទុកពង្អួតគេដែរមែនទេញោមណាហើយបើមិនពង្អួតគេក៏ទុកពង្អួតលោកអីចឹងទៅបើបំពេញចឹងទុកពង្អួតដើម្បីឲ្យដឹងថាយើងមានសម្បត្តិប៉ុណ្ណេះមានរបស់របរប៉ុណ្ណេះមិនតែសម័យពុទ្ធកាលទេសម័យយើងឥឡូវក៏ដូចគ្នាដែរមែនទេញោមណាតើអានឹងសំណាងអាត្មាបើកើតជាមនុស្សស្រីគេថ្មនេះបែបមិនបានមកទេទេញោមតែឡៃនៅតែងខ្លួននេះផងឯនោះផងហ្នឹងចេះបានកើតជាប្រុសណាញោមណាហើយបើផ្សិនតែព្រះអនុញ្ញាតឲ្យលោកប្រើអលង្ការទៀតមិនដឹងទេស្មោះមិនបានបានមកទេតើនៅដាក់កវលនេះផងនៅជាតិនោះផងនឹងសំណាងឲ្យតែព្រះមិនអនុញ្ញាតឲ្យលោកសង្ឃបោះទៅវានៅតែស្បង់នឹងជីវតែប៉ុណ្ណឹងតែមើលទៅដូចមួយបែបដែរខ្ញុំដូចស្រួលមួយបែបដែរស្អីក៏វាអត់ស្អីក៏វាអត់ជៀនក៏វាអត់កវលក៏វាអត់ខ្សែកក៏វាអត់អូបងប្រអងអនុញ្ញាតទុកតសក់ទៀតគ្មានបានតាន់មកដល់ទេអាឡៃធ្វើម៉ូតសក់ចេះឲ្យកោចឹងទៅអស់ដូចស្រួលដែរខ្ញុំដាក់តែមួយទឹកតែផ្លេតអស់អាលីងស្រួលខ្ញុំមើលមកលោកមើលស្អាតត្រង់ដែរទេនឹងបើនេះឲ្យប្តីពោះអស់ទៅបើថាស្អាតចឹងនោះណែដែលនិយាយអំពីក្នុងពេលហ្នឹងនាងទាំងឡាយជាពិសេសលោកយាយវិសាខាក៏តែងខ្លួនក៏ស្អាតដែរខ្ញុំមកលេងក្នុងពិធីនឹងចៃដន្យនៅក្នុងទីនឹងមានសាលាឆោទានមួយដែលជាកន្លែងសម្រាប់មនុស្សទាំងឡាយជ្រកកោនមលុបក្តីតិចក្តីត្រូវចូលមកជ្រកនៅទីនឹងកាលនោះក្នុងពិធីមហោស្រពនឹងបើនិយាយអំពីស្រីនឹងគឺទៅទាំងអស់កូនអ្នកមានកូនអ្នកក្រទៅទាំងអស់ចំពេលនឹងវាចំភ្លៀងធំញោមភ្លៀងធំស្រាប់តែកំពុងតែលេងសបាយនឹងភ្លៀងឈុលមកនាងទាំងអស់នឹងក៏រត់ចូលទៅសាលាឆោទានអស់ទៅតើ
ចូលទៅជ្រកដើម្បីខ្លាចទៅទឹកអលង្ការទៅទឹកសំភារៈព្រាមនឹងបានមើលឃើញនាងវិសាខានឹងមើលទៅឃើញចាប់អារម្មណ៍មើលទៅស្បែកសំណើចំចំណុចម្យ៉ាងដែលមគិរៈសិទ្ធិតម្រូវការឲ្យបានទៅដល់កូននៃបណ្ឌវតនៈហើយមើលមកសក់នាងសុជាតិដល់នាងវិសាខាសំហើយត្រូវហើយបានពីមើលមកសម្បល់មើលទៅសំហើយមើលទៅបបោមាត់ត្រូវហើយបណ្ឌវតនៈចង់បានមើលមកវិញស្អាតហើយតែនៅតែមួយមើលអត់ឃើញញោមញោមអើយញោមទីមើលនៅត្រង់ណាមើលមិនឃើញនៅថ្មិញទីញោមដូចមើលឃើញរឿងហ្នឹងណោដូចដឹងទៅហ្មងនៅថ្មិញមើលអត់ឃើញព្រាមទាំង8នាក់ថាឥឡូវយើងឃើញ4ហើយប៉ុន្តែនៅមួយទៀតធ្វើយ៉ាងម៉េចដើម្បីឲ្យនាងនឹងនិយាយតបយើងបានមើលថ្មិញណ៎ណាអ្នកបច្ចេកនិយាយយើងអ្នកចាំមើលថ្មិញមានអ្នកជំនាញឲ្យនាងនិយាយមានអ្នកជំនាញចាំមើលថ្មិញញោមណែយើងពេលខ្លះបើនៅក្មេងក្មេងអីញោមណានេះយើងហួសពេលហើយបាទស្មាផ្ដាំញោមជាក្រោយបើយើងនៅកំមុំជាក្រោយណាញោមណាណាចង់ឲ្យយើងនិយាយកុំអាននិយាយហោគេពេកយ៉ាគេចង់មើលថ្មិញហ្នឹងញោមបើចេះត្រមសិនទៅបើគេសួរយើងអញ្ចឹងទៅបាច់ខាមាត់ដាក់គេទេប្រយ័ត្នគេមើលថ្មិញណាញោមតើនេះដូចនាងវិសាខាគេនេះ8នាក់គេគិតគ្នាមើលណាជំនាញខាងនិយាយឲ្យនាងនឹងនិយាយតបហើយណាជំនាញខាងមើលថ្មិញចាំមើលថ្មិញមិនបាច់និយាយអីទេចាំតែមើលថ្មិញបានព្រាមម្នាក់គាត់ជំនាញខាងនិយាយព្រោះពេលហ្នឹងវាចម្លែកមែនស្រីមកកណោរត់ចូលសាលាឆោតទៀនអស់ខ្លាចតែទឹកភ្លៀងដែលឡៃនាងវិសាខាគាត់អត់រត់ដើរមួយមួយគេរត់អស់គាត់អត់រត់ដើរមួយមួយចូលមកតែបានព្រាមម្នាក់លើកសំណួរសួរទៅម្នាងនាងទារិកាសួរនាងខ្ញុំឆ្ងល់ណាស់នាងមើលនាងនាងទាំងអស់ហ្នឹងគេរត់មកគេខ្លាចតែទឹកគ្រឿងអលង្ការគេរត់មកហាក់បីដូចជាខ្លាចទឹកភ្លៀងណាស់ដែលឡែកតែនាងទារិកាហេតុអីបានជាដើរមួយមួយអត់ខ្លាចតែទឹកភ្លៀងទេមើលខ្លួនតែទឹកជោកអលង្ការសម្លៀកបំពាក់អីតែទឹកជោកអញ្ចឹងហេតុអីបាននាងមិនព្រមរត់អង្គេបាននាងដើរមួយមួយអញ្ចឹងនាងនេះឆ្លើយតបបើពិតលោកឪពុកទាំងឡាយឆ្លើយព្រោះខ្ញុំអើយព្រោះហ្នឹងនៅក្នុងព្រះធម្មបទត្រង់ពពវៈព្រះអង្គសំដែងអញ្ចឹងនាងឆ្លើយតបអញ្ចឹងណែឆ្លើយតបបើពិតលោកឪពុកទាំងឡាយដែលថាខ្ញុំមិនរត់មិនមែនខ្ញុំមិនខ្លាចតែទឹកទេតែវាមិនសមណែវាមិនសមអីមិនសមយ៉ាងម៉េចទៅនាងទារិកានឹងពេលនិយាយអ្នកចាំមើលថ្មិញចាំមើលណាញោមបើអ្នកនិយាយចាំសួរអ្នកចាំមើលថ្មិញចាំមើលបើពិតលោកឪពុកទាំងឡាយមនុស្សដែលស្អាតអ្វីដែលថាស្អាតមាន4ចំណុចទី1ព្រះរាជាឡើងគង់ក្រងរាជសម្បត្តិមានអលង្ការមានឯកសណ្ឋានជាស្ដេចប្រដាប់តតែងកាយមានអាមាត្យមានកិហបតីមានសិទ្ធិនៅអមជាបរិបាយ៉ាងច្រើនកុះក
បើថ្ងៃរៀបចំអភិសេកឡើងជាស្ដេចនោះស្រាប់តែព្រះរាជាមិនមែនធ្វើដំណើរមួយមួយបែរជាព្រះរាជារត់ពេញលានព្រះលួងតែស្អាតទេទេមិនស្អាតទេនាងអើយមិនស្អាតទេអញ្ចឹងព្រះរាជាដែលស្អាតពេលនោះគឺធ្វើដំណើរមួយមួយស័កសមជាស្ដេចនិងសមនិងមានគ្រឿងប្រដាប់តែតែងកាយនិងតាំងគ្រងរាជសម្បត្តិនឹងផងអាហ្នឹងបានប្រសមនេះចំណុចមួយមួយទៀតដំរីមង្គលដែលព្រះរាជាតែងតាំងតាក់តែងឲ្យសមនឹងដំរីមង្គលរបស់ស្ដេចព្រះរាជាឡើងគង់លើដំរីនោះមានអាមាត្យអមជាបរិបាយ៉ាងច្រើនណែនណាន់តាន់តាប់តែដំរីពេលនោះរត់យ៉ាងម៉េចទៅសមទេអត់សមទេអញ្ចឹងមានតែដំរីដើរមួយមួយមើលទៅឃើញស្អាតគួរជាទីរីករាយគួរជាទីជ្រះថ្លាត្រេកអរទី3បព្វជិតអ្នកបួសត្រត្រង់នៅស្បង់ស្បៃត្រៃជីវរនៅកណ្ដាលនៃបរិស័ទនៅក្នុងអវាសឬនៅទីប្រជុំជនទីផ្សារទីកន្លែងដតីចន្លោះនៃផ្ទះអ្នកស្រុកក្រងឃ្លុំស្បង់ជីវរយ៉ាងស្អាតកាន់បាតមួយរត់កាត់ផ្ទះអ្នកស្រុកតើសមទេមិនសមទេបព្វជិតដែលស្អាតគឺសង្រួមដោយសកុតសកុំមានដំណើរមួយមួយទៅជាបព្វជិតគួររីករាយគួរជ្រះថ្លាបបិទ្ធលោកឪពុកចំណុចទី4មនុស្សស្រីដែលហៅថាជាស្ត្រីជាស្រីដែលល្អសមរម្យគឺជាស្ត្រីប្រដាប់តាក់តៃរាងកាយល្អហើយទោះបីមានអាសន្នមានភ្លៀងមានហេតុការកើតមានយ៉ាងណាបើសិនជាស្ត្រីនោះរត់កាត់មុខមនុស្សប្រុសកាត់មុខមហាជនគេហៅថាស្រីនឹងល្អទេថាមិនល្អទេតែមានតំណើនឹងមួយមួយនេះញាតិយកញោមអើយអើញាតិញោមឮដែរហ៎គាត់ថាអញ្ចឹងស្ត្រីដែលសមនឹងគឺអត់រត់ទេដើរមួយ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 ប៉ុន្តែយើងឥឡូវតែមានអសត់នេះអត់មានមួយមួយទេប្រយ័ត្នបាទប៉ុន្តែគាត់មើលហើយគាត់ថាមួយទៀតចំណុចមួយទៀតប្រសិនណាបើខ្ញុំរត់ក្នុងវេលាភ្លៀងដូច្នេះជើងរបស់ខ្ញុំត្រូវជន់ចំជាយសម្ពុតអាចបណ្ដាលឲ្យដួលបាក់ដៃបាក់ជើងវាខាតប្រយោជន៍ទាំងអ្នកផ្ទះរបស់ខ្ញុំខាតប្រយោជន៍ទាំងខ្ញុំមើលថែដៃជើងដែលបាក់នោះយ៉ាងណាត្រឹមតែសម្ភារៈសម្លៀកបំពាក់ទទឹកមិនជាថ្មីឡើយក្នុងនាមមនុស្សស្រីដែលល្អគឺមនុស្សស្រីមិនជាអ្នកចេះរត់នៅកាត់មុខមហាជនឡើយនេះរួញោមណោះណាញោមណោះក្រោយពេលនិយាយអញ្ចឹងហើយអ្នកដែលចាំមើលថ្មិញគេប្រាប់តែមើលគ្រប់ហើយស្អាតហើយថ្មិញគឺចំដូចបណ្ឌវតនៈចង់បានក្រាន់តែនិយាយចប់យកកម្រងការដែលធ្វើអំពីមាសទម្ងន់មួយសែនកហបណៈហ្នឹងបំពាក់លើករបស់នាងវិសាខាទៅញោមស្រាប់តែពាក់លើកឆ្ងល់ហ្មងញោមអីតិចឯងបានប្តីទៅឆ្ងល់ណាស់ញោមព្រោះលឺមេដាបៃតាទូលមានតណ្ណាឲ្យកម្រងការណណាឲ្យផ្កាណណាឲ្យអីហ្នឹងគឺប្រកាសជាចិត្តបានគូហើយចុះគេយកកម្រងការធ្វើពីមាសយកមកពាក់សង្ស័យតិចបានប្តីទៅឆ្ងល់ណាស់ញោមចាប់ផ្ដើមសួរគេផ្លែបបិទ្ធលោកប្រពុកតើ
តើលោកឪពុកមកអំពីទីក្រុងណាដែនដីណាទៅបានព្រាហ្មណ៍8នាក់នឹងតបថាព្រះនាងទេរីកាពួកយើងខ្ញុំនេះមកអំពីទឹកដីនៃក្រុងសាវត្ថីចុះលោកឪពុកនឹងមានបំណងអ្វីតាមពិតទៅបំណងរបស់ខ្ញុំទាំង8នាក់នេះតាមបញ្ជារបស់មគ្គិរៈសេដ្ឋីដែលរកភរិយាឲ្យកូនប្រុសរបស់គាត់ឈ្មោះបណ្ឌវតនៈឲ្យមានលក្ខណៈ5យ៉ាងហ្នឹងកាលណាឃើញលក្ខណៈ5យ៉ាងហ្នឹងហើយខ្ញុំត្រូវពាក់កម្រងផ្កាឲ្យអ្នកហ្នឹងនឹងបានជាកូនប្រសារបស់មគ្គិរៈសេដ្ឋីនេះឮតែចឹងអោអញបានប្តីមែនណាទៅឲ្យតំណឹងគេទៅដល់ជូនតំណឹងទៅដល់បិតាថាណែងជ័យសេដ្ឋីនៅផ្ទះនោះខ្ញុំអញ្ចឹងកាលណាទំលៀមទម្លាប់គេស្រុកនោះកាលណាមានពិធីធំដុំក្នុងពេលដូច្នេះមិនអាចឲ្យកូនស្រីរបស់ខ្លួនដែលមានវណ្ណៈខ្ពស់ដើរត្រឡប់ទៅផ្ទះវិញទេជូនតំណែងដល់បិតាបិតាដឹងរឿងដឹងរឿងបិតានោះបញ្ជូនរទេសចំនួន500រទេសឲ្យមកដឹកកូនកំមុំទៅវិញយកញោមអើយអស្ចារ្យណាស់ញោមបញ្ជូន500រទេសហ្នឹងមកធ្វើដំណើរនាំកូនស្រីត្រឡប់ទៅផ្ទះវិញនោះថ្នាក់ជ័យសេដ្ឋីបញ្ជូនរទេសតែងដោយរដ្ឋល្អញាតិញោមកាលនោះវាអត់ឡានគេវាមានឡានតែឲ្យទៅ500ឡានប៉ុន្តែកាលនោះមានរទេសមាន500រទេសហ្នឹងទៅជូនទៅរៀបចំតែងដោយរដ្ឋល្អល្អស្អាតស្អាត500ហ្នឹងនាង500នាក់មករទេសម្នាក់មករទេសម្នាក់ប៉ុន្តែសម្រាប់រទេសដែលដឹកព្រាម8នាក់នោះតែងឲ្យរទេសនឹងសម្រាប់ព្រាម8នាក់នឹងទេធ្វើដំណើរទៅដល់ផ្ទះរបស់ថ្នាក់ជ័យសេដ្ឋីញោមនាំនាងវិសាខានឹងទៅនាងខ្លះត្រូវបាំងផ្លិតនាងខ្លះត្រូវបក់ល្អញាតិញោមយើងមិនបានឃើញក្រាន់តែលើតាមកំពីបរិយាយឲ្យអស់អត់ទេញាតិញោមអ្វីដែលជាផ្លែងទៅអស់ចាដែលនាងបរិបោដោយបុណ្យនោះគឺបុណ្យរបស់នាងវិចិត្រនឹងមិនអាចរៀបរាប់អស់ទៅដល់ផ្ទះរបស់នាងញាតិញោមថ្នាក់ជ័យសេដ្ឋីជាបិតាសួរព្រាម8នាក់នឹងសួរមគ្គិរៈសេដ្ឋីនឹងនៅសាវត្ថីនឹងមានសម្បត្តិទ្រព្យប៉ុន្មានសួរទៅថាមគ្គិរៈសេដ្ឋីគាត់មានសម្បត្តិបើនិយាយអំពីទ្រព្យសម្បត្តិរបស់គាត់មានត្រឹម40កោដ40កោដទៅញាតិញោមថ្លឹងទៅនៅសម្បត្តិទ្រព្យរបស់ថ្នាក់ជ័យសេដ្ឋីគាត់ថាមិនបានប្រហែលសាច់ដែលសัตว์ក្អែកពំទៅផងតិចតួចណាស់ញោមតិចតួចណាស់អញ្ចឹងបានន័យថាសម្បត្តិរបស់ថ្នាក់ជ័យសេដ្ឋីនោះវាច្រើនលឹះលុបតែក្នុងងារជាសេដ្ឋីដូចគ្នាវណ្ណៈស្មើគ្នាអញ្ចឹងអាចឲ្យទៅកូនស្រីទៅនៅផ្ទះខាងមគ្គិរៈសេដ្ឋីបានប៉ុន្តែត្រូវជូនតំណឹងនេះឲ្យទៅដល់មគ្គិរៈសេដ្ឋីឲ្យបានជ្រាបថាអ្នកទាំងអស់គ្នានឹងរកបាននារីដែលគ្រប់លក្ខណៈទាំង5នឹងហើយព្រាម8នាក់ហ្នឹងក៏បញ្ជូនតំណឹងទៅមគ្គិរៈសេដ្ឋីនឹងអណាញោមម៉ែឮថារកបាននារីដែលមានលក្ខណៈពិសេស5យ៉ាងហ្នឹងប៉ុន្តែ5យ៉ាងវាល្អតែសម្បត្តិគេវាមានបើវាមានជ្រុលពេកណាញោមចុះបើនិយាយពីអ្នកបម្រើមិនដឹងប្រមាណ100នាក់បើនិយាយអំពីទ្រព្យសម្បត្តិ
តណាញ់ជ័យសទ្ធិនឹងកូនបោះមកគារៈសទ្ធិហើយមកគារៈសទ្ធិនឹងត្រូវជីតារបស់នាងវិសាខាហើយនាងចន្ទបតមានឹងត្រូវជាប្រពន្ធរបស់មកគារៈមកគាមេនដកមេនដកសទ្ធិហើយមេនដកសទ្ធិនឹងនៅខាងក្រោយផ្ទះកណបុនឲ្យណាញោមសត្វពពែកើតមកមាសមាសរហូតញោមដីនឹងក្រោយផ្ទះសិតតែមាសមាសរហូតនឹងបានកូនតណាញ់សទ្ធិនឹងមកសម្បូរបន្តិចបាននាងវិសាខាមកសម្បូរបន្តិចអញ្ចឹងនឹកឃើញថាបើបាននាងនឹងហើយធ្វើម៉េចយកនាងនឹងធ្វើកូនប្រសាឲ្យបានអញ្ចឹងបើទៅតឯងដូចវាមិនសមវាមិនតំណងក្នុងនាមជាសទ្ធិដែរចង់លើកមុខលើកមាត់ខ្លួននឹងដើម្បីទៅផ្ទះលោកយាយវិសាខានោះទៅទៅទូលរឿងនេះដល់ព្រះរាជាប្របាទប្រសេនតិកោសលបបិទ្ធព្រះអង្គដល់ចម្រើនខ្ញុំម្ចាស់ទៅរៀបការកូនជាមួយនឹងលោកសទ្ធិឈ្មោះថនែងជ័យសទ្ធិសូមព្រះអង្គព្រះមេត្តាប្រោះមេត្តាជួយចាត់ចែងដំណើរនឹងដើម្បីឲ្យសំរុំក្នុងឋានៈថនែងជ័យសទ្ធិដែលជាសទ្ធិនៅក្រុងសាកេតផលសទ្ធិទូលចឹងបរិជាលោកជ្រាបអើថនែងជ័យសទ្ធិនឹងយើងអ្នកនាំមកឲ្យតាកាលមុននៅក្រុងរាជគ្រឹះឯណោះនៅដែនមគធៈឯណោះដោយសារគេសម្បូរបនពេកចង់ឲ្យមនុស្សទឹកដីយើងក៏វាសម្បូរបនដែរឥឡូវនេះមិនអាចយើងរៀបចំទេយើងតែទៅខ្លួនយើងដែរដើម្បីលើកមុខលើកមាត់នៅថ្នាក់ជ័យសទ្ធិហ្នឹងឲ្យវាស័ក្តិសមចាប់ផ្ដើមរៀបចំក្បួនញាតិញោមក្បួនទាំងហែពីកន្លែងនេះទៅនៅស្រុកគេសម័យនោះកូនប្រុសហ្នឹងអត់ទៅទេញាតិញោមកូនប្រុសមិនទៅទេធ្វើដំណើររៀបចំរត់រៀបចំឲ្យស្អាតបាតទៅនាំកូនស្រីមកផ្ទះកូនប្រុសញោមអើយអើយញាតិញោមស្ដាប់ឮទេហ៎ណៃទេអត់អីទេបើចិត្តដល់មកហើយអាត្មានោះតែដល់មកឆ្លេះទៀតហើយរឿងនេះនោះធ្វើឲ្យណាទេមិនចប់ទេតើរៀបចំទាំងហែនឹងកូនកំមមកពីផ្ទះកូនស្រីនឹងទៅនៅផ្ទះកូនប្រុសបើយើងឥឡូវស្រុកខ្មែរយើងគឺផ្ទះកូនប្រុសហ្នឹងបើត្រូវការទៅការផ្ទះកូនស្រីមិនអញ្ចឹងហ៎ញោមហ៎នេះអាត្មាមិនដែលដឹងទេបើឃើញតែគេការអញ្ចឹងទៅខាងស្រីទៅខាងប្រុសទៅការខាងស្រីនេះគេរៀបចំក្បួនបើថារទេស500រទេសបើថារៀបចំតាមក្បួននោះគឺមនុស្សរាប់រយរាប់ពាន់នាក់ទៅទាំងហែនាងខាងស្រីនោះទៅនៅផ្ទះខាងប្រុសតែម្ដងនេះបរិជាក៏ធ្វើដំណើរទៅមកគារៈសទ្ធិក៏ធ្វើដំណើរទៅមនុស្សមសាវតីនឹងផ្អើលញាតិញោមឬតបុត្រីរបស់ថ្នែងជ័យសទ្ធិនាងវិសាខាណាក៏ចង់ឃើញតែនាងនោះវាស្អាតទៅស្អាតណាក៏ចង់ឃើញណាក៏ចង់គួយគុណដែលឡែកមកគាដែលឡែកថ្នែងជ័យសទ្ធិប្រាប់កូនស្រីមនាលកូនស្រីខាងឪពុកក្មេករបស់កូននឹងធ្វើដំណើរមកនាំកូនស្រីទៅនៅផ្ទះខាងកូនប្រុសហើយអញ្ចឹងត្រូវរៀបចំយ៉ាងម៉េចដើម្បីទទួលឲ្យសំរុំព្រោះដំណើរដែលធ្វើដំណើរមកនោះមានមកគារៈសទ្ធិផងមានព្រះរាជាជាស្ដេចនៃផែនដីនឹងធ្វើដំណើរយាងមកជាមួយផងនាងវិសាខាប៉កែណាញាតិញោមខាងបញ្ញាល្អណាស់មិនអីទេលោកឪពុកខ្ញុំរៀបចំផ្ទះមួយខ្នងវិចិត្រ
ដោយសំរុំសម្រាប់ទទួលព្រះរាជាជាស្ដេចនៃផែនដីផ្ទះមួយខ្នងទៀតខ្ញុំរៀបចំតម្លៃទទួលកន្លែងសម្រាប់លោកឪពុកក្មេកនិងអ្នកម្ដាយក្មេកកន្លែងមួយខ្នងទៀតសម្រាប់ទទួលពួកមហាផ្លឹកពួកបរោហិតកន្លែងមួយខ្នងទៀតសម្រាប់ទទួលពួកអាមាត្យរាជវង្សានុវង្សអីចឹងទៅកន្លែងមួយខ្នងទៀតសម្រាប់ទទួលពពួកដែលបរដោយសេះមានកន្លែងទទួលទាំងអស់ញាតិញោមប៉ិនក្នុងកាពីរាប់ច្រើនណាស់អាត្មារាប់អស់ទេញោមតែច្រើនណាស់ក្រាន់តែភូមិមកគ្រឹះរបស់គាត់មើលដាក់មនុស្សមិនដឹងប្រមាណម៉ឺនអ្នកញោមហើយរៀបចំបាត់ឲ្យទៅចិត្តទេតើក្បួនដង្ហែហ្នឹងក៏មិនតាន់មកដល់មកមួយថ្ងៃដេកផ្លូវម្ដងមួយថ្ងៃដេកផ្លូវម្ដងថនាញ់ជ័យសទ្ធីឲ្យជាងមាសយកមាសដែលមានទឹក10ចំនួន1000ដុំញោមកែវមុតក្តាកែវពីទូកែវដែលមានតម្លៃតម្លៃហ្នឹងចំនួន9កោតញោមយកទៅធ្វើអាវដើម្បីឲ្យកូនស្រីក្នុងថ្ងៃមង្គលការឈ្មោះថាអាវមហាលក្តាប្រាសាទញោមអាវហ្នឹងល្អណាស់ធ្វើពីមាសចំនួន9កោតញោមញោមអើយញោមអាវហ្នឹងបើអ្នកអត់បន់អត់មានទេតើអត់មានបន់អត់មានទេអត់មានអាវនឹងទេហើយអាវនេះធ្វើហើយ4ខែបានហើយតើអញ្ចឹងនៅក្នុងអាវនឹងមានមាសក៏មានមានប្រាក់ក៏មានមានកែវមុតក្តាក៏មានមានស្អីស្អីនៅនឹងរបស់ដែលមានតម្លៃនឹងនៅនឹងទាំងអស់តើអញ្ចឹងទម្ងន់នៃអាវនឹងគឺ9កោតនៃមាសហើយធ្ងន់ណាស់តើយើងមនុស្សធម្មតាលើក5នាក់អត់រួចទេអាវនឹងចុះសួរតើបើលើកមួយរួចនាងវិសាខាពេកអីមិនថានាងវិសាខាអាយុ16ឆ្នាំកំឡុងស្មើនឹងដំរី5ញោមបើញាតិញោមគិតដំរីមួយកំឡុងប៉ុន្មានដំរីមួយកំឡុងប៉ុន្មានទៅដឹងហ្នឹងអញ្ចឹងនាងវិសាខាកំឡុងរបស់គាត់ស្មើនឹងដំរី5អញ្ចឹងកំឡោប្រុសប្រុសណាចូលទៅចិត្តទៅហេងសោះញោមប្រើតែកំឡុងដំរីមួយនឹងខ្ទៀតនឹងដល់ណាទេញោមចឹងបានថ្មឈិលកើតតន់ជំនាន់នោះញោមបើកើតតន់ជំនាន់នោះក្រែងលោកវត្រូវរបស់យាយវិសាខាអញ្ចឹងសុកចិត្តកើតឥឡូវនេះទៅអត់ជួបគាត់តើកំឡាំងស្មើតំដី5ពាក់អាវហ្នឹងញោមចោលណាបើមិនលួចតែម្នាក់ឯងយកអាវហ្នឹងអត់រួចទេកុំចង់លួចឲ្យសោះលួចអត់បានទេញោមធ្វើអាវនេះ4ខែតើ4ខែបានធ្វើហើយក្រាន់តែធ្វើអាវហ្នឹងហើយបញ្ជូនតំណែងទៅដល់ព្រះរាជានៅនឹងការធ្វើដំណើរតាមផ្លូវនឹងមកមកដល់កូននឹងតាក់តែងរូបរាងកាយស្អាតញាតិញោមពាក់អាវនឹងទៅសំណាអាវនឹងគឺហាក់បីដូចជាទេវធីតាដែលប្រដាប់ដោយគ្រឿងអលង្ការដល់ជាទឹកនៃឈ្មោះអាវអ្នកមហាលេតាប្រាសាទនឹងឯងញាតិញោមក្នុងថ្ងៃដែលអ្នកខាងនោះត្រឡប់មកដល់ផ្ទះអញ្ជើញមកដល់ផ្ទះរបស់នាងព្រះមហាក្សត្រក៏យាងមកដល់លោកសិទ្ធិមគ្គារៈសិទ្ធិខ្សែបរិវារអ្នកមុខអ្នកកានឹងមកដល់រៀបចំសពគ្រប់អស់ហើយកូនស្រីនេះពាក់អាវនឹងទៅវាស្អាតវាល្អត្រូវបិតានឹងហៅកូនស្រីមុននឹងឲ្យកូននឹងធ្វើពិធីដង្ហែកូននឹងទៅនៅទីនោះប្រាប់កូនស្រីដែលត្រូវឲ្យទៅនេះគឺបើនិយាយរទេះឲ្យ500រទេះបើនិយាយខ្ញុំស្រីញោម
និយាយតែមនុស្សស្រីសម្រាប់តាមតែងកាយឲ្យកូន1500នាក់តែនៅខាងនោះខ្ញុំប្រាប់ឲ្យដឹង1500នាក់សម្រាប់តែងកាយឲ្យកូនស្រីបើនិយាយពីមាសដែលឲ្យទៅនោះគឺ500រទេសដឹកដោយរទេស500ខ្ញុំមាសឲ្យទៅកូនស្រីហើយស្អីស្អី500ទាំងអស់នេះខ្ញុំឲ្យកូនឲ្យដឹង500ទាំងអស់យកទៅតែដែលឡែកអ្នកតាមតែងកាយនឹង1500អ្នកគោដែលត្រូវចែកឲ្យកូនខ្ញុំគោគាត់វាច្រើនក្បាលអញ្ចឹងត្រូវបើកក្រោលគោហើយឲ្យអ្នកចាំវាយស្គរនៅខាងនេះមកខាងដល់ខាងនោះមកខាងបើកទ្វារក្រោលគោហើយវាយស្គរគោណារត់ទៅបានប្រមាណចែកឲ្យកូនប៉ុណ្ណឹងព្រោះមិនដឹងឲ្យប្រមាណសពណាខ្ញុំស្រាប់តែវាយស្គរគោនឹងរត់ទៅរត់រត់រត់មើលដូចតំណងច្រើនហើយលោកសេដ្ឋីឲ្យគេបិទទ្វារក្រោលគោស្រាប់បើបិទទ្វារវានៅអាគោខ្លះត្រូវលោតទៅតាមទៀតខ្ញុំលោតទៅអាគោឈ្មោលដែលមានកម្លាំង60000ក្បាលលោតទៅតាមផ្លោះទៅតាមអាគោមេ60000ក្បាលអាកូនគោ60000ក្បាលទៅមិនដឹងប្រមាណម៉ឺនទេខ្ញុំបោកចូលគ្នាមើលមិនដឹងប្រមាណទេហើយសួរតើហេតុអីបានបិទទ្វារឲ្យបានក្រោលគោនឹងនៅតែគោលោតទៅតាមក្នុងសម័យអតីតកាលរបស់លោកយាយវិសាខាកាលពីប្រពន្ធព្រះនាមកស្សបៈគាត់នឹងកើតជាធីតារបស់ព្រះរាជាមួយព្រះអង្គព្រះនាមកិកិញាតិញោមនាងឈ្មោះថាសង្ខទាសីនាងវិសាខាកាលសម័យប្រពន្ធកស្សបៈណានាងឈ្មោះសង្ខទាសីនាងនឹងបានធ្វើទានជាមួយព្រះភិក្ខុសង្ឃ20000ព្រះអង្គញោម20000ព្រះអង្គនឹងទៅដល់លោកឆាន់នេះញោមនាងសង្ខទាសីនេះប្រគេនចង្ហាន់លោកលោកថាឈប់ឆាន់ហើយអានោះអញ្ចឹងលោកម្ចាស់ឆាន់អានេះទៀតឆាន់ហើយដាក់ហើយឈប់អានេះអើលោកម្ចាស់ឆាន់អានេះទៀតលោកម្ចាស់ឆាន់នេះទៀត20000ព្រះអង្គដើរទៅអញ្ចឹងឯងខ្ញុំលោកម្ចាស់ឆាន់នេះថែមលោកម្ចាស់ឆាន់នេះថែមអញ្ចឹងអាពេលដែលលោកឈប់ហើយនៅតែបខំឲ្យលោកឆាន់ហ្នឹងបានគោហ្នឹងពេលបិទទ្វារនៅតែលោតតាមរហូតខ្ញុំអេប៉ិនលឺអញ្ចឹងខ្ញុំតិចបខំឲ្យលោកឆាន់នៃណាណីទៅតើអានិសង្ឃបាននាងដែលថាគោលោតតាមហ្នឹងគឺអញ្ចឹងបិទទ្វារឲ្យនៅលោតតាមហ្នឹងគឺពេលដែលលោកដាក់អាត្មាលែងឆាន់ដែរអញ្ចឹងលោកម្ចាស់ឆាន់អានេះទៀតចុះលោកម្ចាស់ឆាន់អានេះទៀត20000ព្រះអង្គធ្វើចង្ហាន់កាលដែលនាងឈ្មោះសង្ឃទាសីជាបុត្រីរបស់ព្រះបាទកិកិសម័យប្រពន្ធព្រះនាមកស្សបៈញាតិញោមអញ្ចឹងឯងបានអានិសង្ឃដែលបានមកហ្នឹងគឺអញ្ចឹងតើហើយដល់អាវមហាលក្តាប្រាសាទតំនឹង9កោដនេះគឺកាលដែលនាងក្នុងប្រពុតព្រះនាមកស្សបៈប្រកេនជ័យវរៈទានព្រះភិក្ខុសង្ឃ20000ព្រះអង្គញោមបើជាមនុស្សប្រុសបានបួសអេហេភិក្ខុតែដែលឡែកកាលនោះនាងជាមនុស្សស្រីមនុស្សស្រីប្រកេនជ័យវរៈដល់ព្រះភិក្ខុសង្ឃអានិសង្ឃដែលត្រូវបានអំពីជ័យវរៈទានដែលនាងប្រកេនសម័យប្រពុតកស្សបៈ20000ព្រះអង្គនេះបានមកគឺអើមហាលក្តាប្រាសាទហ្នឹងឯងតើចឹងញោមណាចង់បានធ្វើទានទៅញោមធ្វើឲ្យហើយទៅបើឥឡូវរក20000អង្គបានធ្វើទេបានតែ100ប៉ុណ្ណឹងហើយបើចង់ទៅ100នោះ700អង្គនោះនៅនាងខ្មៅទៅឥឡូវហ្នឹងទៅបើតិចទៀតលោកចេញពីប្រឡងហើយតើឲ្យបើមិនទៅអត់ទៅនៅចឹងទៅបាច់រលាក់តាប្រាសាទអីគេទេធ្ងន់ណាស់បាច់ពាក់ទេញោមពាក់ល្មមទៅណាញោមណា
ហ្នឹងហើយបើសម្រាប់មនុស្សប្រុសបានជាអេហិភិក្ខុបួសញាតិញោមអញ្ចឹងរឿងរ៉ាវហ្នឹងនៅមានឋានាញ់ជ័យសទ្ធីហៅកូនស្រីមកទូលមានឱវាទ10យ៉ាងទៀតអាស្លេះប៉ុណ្ណឹងហើយទេមិនអស់ទេបន្តនៅក្រែល្ងាចទៀតនៅតែខ្មៅញោមអញ្ជើញទៅស្ដាប់ទៅចេញពីតែខ្មៅមកប្រែកហូចេញពីប្រែកហូមកសម្ដេចពាន់នេះអូរឿងហ្នឹងដឹងតែចប់ហើយញោមអញ្ចឹងអញ្ជើញតាមស្ដាប់អញ្ចឹងទៅបើមិនតាមទេអានឹងស្ដាប់តាមវត្ថុអីទៀតទៅណាញោមណាសូមអនុមោទនាបើប៉ុណ្ណឹងហើយរឿងវែងណាអាបានលើកឡើងនៅដំណើរសាច់រឿងនៃអរិយសាវកតនឹងសាវិការក៏ដូចជាបាសិកាដ៏ឆ្នើមដើម្បីជាឧបនិស្ស័យក្នុងការបដិបត្តិក្នុងសាសនាតោងចិត្តអារម្មណ៍ដើម្បីដោតយកនៅបុណ្យរបស់លោកយាយវិសាខាដើម្បីបានជាឧបនិស្ស័យណាញាតិញោមណាមានការលើកលោះខុសឆ្គងយ៉ាងណាសូមពុទ្ធបរិស័ទទាំងអស់មេត្តាខន្តីនិងអភ័យទោសដោយក្តីអនុគ្រោះឲ្យមុននឹងបញ្ចប់បទរទេសនាសំលើកបុណ្យកុសលបានមានទិសជូនដល់លោកតាមហាបាសកហែមស្រុនបើនឹងលោកយាយឧបាសិកាហឹមផោបាសកតុនស្រុនបាសិកាជាអោព្រមទាំងញាតិកាជាដូនជាតាទាំង7សន្តានបើបោះម្ចាស់បុណ្យនិងពុទ្ធបរិស័ទទាំងអស់មេត្តាត្រទួលត្រេកអររីករាយនៅបុណ្យកូនចៅប្រុសស្រីបានធ្វើឧទ្ទិសជូនវិលីព្រឹកនេះបានទទួលហើយសូមបានរួចចាក់ទុកទាំងពួងម្យ៉ាងទៀតប្រគុណម្ចាស់គ្រប់ព្រះអង្គពុទ្ធបរិស័ទញាតិញោមទាំងអស់បានស្ដាប់ពធវិលីព្រឹកនេះសូមបានជាឧបនិស្ស័យជាបច្ច័យរួចចាក់ទុកទាំងពួងនេតិចុងបញ្ចប់នៃជាតិគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាអនុមោទនាបុណ្យអនុមោទនាមគ្គផលអនុមោទនាអាយ៉ាងសង្ឃពេនៈសម្បត្តាធរទេសនាសម្ដែងអំពីប្រវត្តិរបស់មហាឧបាសិកាវិសាខាសន្និមត់ថាស្លេះប៉ុណ្ណេះសិនអេវ៉ាំង